ផលសាប៊ូលាងចានសាប៊ូបោកខោអាវគឺថាច្រើនមែនតែនច្រើនម៉ាកច្រើន brand ច្រើនសិប្បកម្មមែនតែនប៉ុន្តែបងប្អូនណាខ្ញុំសូមបញ្ជាក់បងប្អូនទាំងអស់គ្នាផលិតផលគឺដូចគ្នាឈ្មោះដូចគ្នាឈ្មោះដូចថាឥឡូវសាប៊ូលាងចានសាប៊ូបោកខោអាវគឺដូចតែមួយឯងប៉ុន្តែគុណភាពខុសគ្នាដាច់តែម្ដងអញ្ចឹងបើសិនជាបងប្អូនមិនចេះរើស brand name ម៉ាកអីឲ្យបានច្បាស់លាស់នៅក្នុងការប្រើប្រាស់អញ្ចឹងបងប្អូនអាចខកចិត្តដូចគ្នាអញ្ចឹងចំពោះលីមីរបស់ចាដាណានេះគឺយកគុណភាពជាចម្បងសម្រាប់សាប៊ូលាងចានក៏ដូចជាសាប៊ូបោកខោអាវគឺយើងយកគុណភាពជាចម្បងតែម្ដងអ្នកខ្លះគាត់ថាខ្ញុំទិញសាប៊ូកន្លែងគេហើយខ្ញុំទិញសាប៊ូគេផ្សេងធុងហ្នឹងចាដបហ្នឹងគឺតម្លៃធូរថ្លៃខ្លាំងណាអញ្ចឹងខ្ញុំសូម recommend ក៏ដូចជាខ្ញុំសូមជម្រាបជូនបងប្អូនតែម្ដងគឺម៉ាកនិង brand name ខុសគ្នាគុណភាពខុសគ្នាទឹកសាប៊ូខុសគ្នាកន្លែងផលិតក៏ខុសគ្នាហើយនិយាយទៅគឺសំខាន់លើ brand name តែម្ដងម៉ាកតែម្ដងអញ្ចឹងសម្រាប់បងប្អូនមុននឹងទិញផលិតផលសាប៊ូលាងចានបងប្អូនត្រូវមើលឲ្យច្បាស់ណាចាគឺទាំងអស់នេះគឺជាម៉ាកលីមីដែលជាយើងផ្ដោតសំខាន់ទៅលើគុណភាពអញ្ចឹងជាប្រភេទសាប៊ូលាងចានអញ្ចឹងខ្ញុំសូម recommend សាប៊ូលាងចានមួយសម្រាប់បងប្អូនមួយចំនួនដែលគាត់ធ្លាប់ប្រើសាប៊ូលាងចានធូរធូរថ្លៃណាបងប្អូនចាសូមបងប្អូនគិតពិចារណាឡើងវិញចំពោះសាប៊ូធូរថ្លៃនិងសាប៊ូដែលមានគុណភាពល្អសាប៊ូនេះគឺយើងចាក់តែបន្តិចទេមានពពុះហើយកាត់ជាមួយនឹងអាស្នាមល្អល្អិលខ្លាញ់អីស្នាមប្រឡាក់បានល្អមែនតើចាហើយនៅក្នុងនោះផងដែរគឺយើងប្រើអត់ចុះទេចំណែកដែលសាប៊ូដែលមានគុណភាពអត់សូវល្អឬមួយក៏ធូរថ្លៃឬមួយក៏ប្រើទៅល្អល្អបងប្អូនចំណាយច្រើនណាឥឡូវទៅហៅថាម្ដងវាបងប្អូនប្រើបានមួយខែទៅពីរខែអញ្ចឹងសម្រាប់បងប្អូនដែលទិញសាប៊ូធូរថ្លៃបងប្អូនប្រើបានពីរបីដបអស់ឡើងពី3ដបចាក្នុងមួយខែពីរខែហ្នឹងអញ្ចឹងបងប្អូនសូមពិចារណាកន្លែងហ្នឹងឡើងវិញគុណភាពជាចម្បងណាបងប្អូនចាបើមិនអញ្ចឹងមិនមែនមានផលិតផលឥឡូវខ្ញុំលើកឧទាហរណ៍មកដូចអាវយើងពាក់ចុះហេតុអីបានជាអាវម៉ូតហ្នឹងមានតម្លៃធូរថ្លៃនិងតម្លៃថ្លៃខុសសាច់កណាត់ត្រូវទេអញ្ចឹងដូចគ្នាសាប៊ូលាងចានសាប៊ូបោកអាវកូនខ្មែរដូចគ្នាផលិតផលកូនខ្មែរដូចគ្នាប៉ុន្តែខុសជាមួយនឹងគុណភាពដូចគ្នាអញ្ចឹងសូមបងប្អូនពិចារណាក៏ដូចជាមើលតែមឲ្យបានច្បាស់និងមើល brand name ឲ្យបានច្បាស់ផលិតផលចាយគ្រីណារៀងថ្លៃជាងគេបន្តិចប៉ុន្តែខ្ញុំសូមធានាថាគុណភាពខ្ពស់តែម្ដងហើយបើចំពោះតម្លៃបោះតាមទីផ្សារគឺខ្ញុំធានាជូនតែម្ដងខ្ញុំសុខចិត្តលក់អត់ចំណេញខ្លួនឯងដើម្បីជួយដល់បងប្អូនកូនក្មួយដែលជាគេហៅថាកម្មករកម្មការិនីខ្មែរយើងទាំងអស់គ្នាដើម្បីមានការងារធ្វើតែជាពិសេសហ្នឹងគឺខ្ញុំលក់ហ្នឹងគឺខ្ញុំរកស៊ីឲ្យបានយូរឲ្យបានវែងមិនមែនថាអូឲ្យល្បីតែមួយឆាវនឹងហើយយកទៅផលិតផលប្រើអត់កើតចេះតែយកទៅដែរទេអញ្ចឹងកន្លែងហ្នឹងហើយខ្ញុំចង់ជំរាបជូនបងប្អូនអរគ្នាថាឲ្យផ្ដោតសំខាន់ទៅលើគុណភាពហើយមុនពេលទិញគឺយើងមើលម៉ាកឲ្យបានច្បាស់លាស់ណាបងប្អូនចំពោះសាប៊ូបោកខោអាវនេះគឺយើងមានម៉ាកលីមីនេះចាលីមីនេះគឺជាប្រភេទសាប៊ូផាន់នាងខ្ញុំចាអញ្ចឹងខ្ញុំសូមបញ្ជាក់ផងដែរថាសាប៊ូបោកខោអាវនេះមួយកេស25ដុល្លារចាយកមកដបចា6ដុល្លារ5កាក់អញ្ចឹងណាបងប្អូនចាហើយសម្រាប់ខាងនេះវិញចាមួយកេស17ដុល្លារមាន4កដុងដូចគ្នានេះក៏មាន4កដុងក្នុងមួយកេសនេះក៏មាន4កដុងក្នុងមួយកេស17ដុល្លារអញ្ចឹងចំណែកខាងនេះវិញ17ដុល្លារ5កាក់មួយកេសមាន15ដបចាហើយខាងនេះវិញគឺ14ដុល្លារមួយកេសមាន24ដបគុណភាពធានាជូនបងប្អូនតែម្ដងមិនឲ្យចាញ់ផលិតផលនាំចូលហើយអាចឈ្នះផលិតផលនាំចូលទីពីព្រោះគុណភាពគឺខ្ញុំតេស្តផ្ទាល់គ្រូសាខ្ញុំប្រើផ្ទាល់មុនពេលដែលចេញលក់មុនពេលដែលផលិតគឺតេស្តជាមួយនឹងគុណភាពតេស្តហើយតេស្តទៀតមុនពេលដែលយើងចរាចរណ៍នៅលើទីផ្សារអញ្ចឹងទុកចិត្តមកលើចាយដាណាចាស់បងប្អូនអ្នកគ្នាសម្រាប់បងប្អូនដែលគ្រប់គ្រងផលិតផល។